ចង់សម្ដែងពីអារម្មណ៍ខ្ញុំបន្តិចពីបញ្ហាថាការគេគេចាប់ប្រកាន់មកលើនេះខ្ញុំចាព្រោះអីខ្ញុំមានការសោកស្ដាយជាទីបំផុតណាខ្ញុំមិននឹកស្មានថាអ្នកដែលគាត់វាយប្រហារនាងខ្ញុំនេះគាត់ទៅជាអ្នកប្រជាពលរដ្ឋដែលរងគ្រោះនៅរបបបង្កក់យ៉ាងពិតប្រាកដទៅគ្នាហើយបានតស៊ូក្រាន់ដៀលស្លាប់រស់ស្រែកជុំជាមួយពួកខ្ញុំថាស៊ូស្លាប់ជាមួយគ្នាគាត់មិនចាក់មិនរត់ចោលពួកខ្ញុំទេណាប៉ុន្តែបែរជាឥឡូវតែជាបកមកវាយប្រហារលើជាប្រុសដែលរងគ្រោះជាជាក់ស្ដែងដូចនាងខ្ញុំចឹងហើយគាត់វាយប្រហារលើនាងខ្ញុំនេះមិនមែនសំដៅមកលើតែនាងខ្ញុំម្នាក់ទេគឺគាត់ចង់បំផ្លាញសហគមន៍បង្កក់ឲ្យមន្ត្រីពុករលួយនឹងយកដីបង្កក់ទាំងអស់មែនអត់ចាហើយមួយទៀតណាខ្ញុំមានការអាណិតអាសូរគាត់មែនទែនណាដែលគាត់គេចាប់ដាក់កប់ណាគេវាយកំទេចផ្ទះគាត់ហើយរហូតមកដល់ពេលនេះសំបីតែសំឡងក៏គេមិនតាន់សនប្លង់ក៏គេតាន់ឲ្យទៀតបែរជាគាត់បានឡើងទៅកញ្ចក់ទូរទស្សន៍ហើយនេះហើយគាត់អត់ព្រមមានភាពក្លាហានក្នុងការនិយាយពីបញ្ហារបស់ខ្លួនគាត់ដែលកំពុងរងគ្រោះរបស់បង្កក់ទេព្រោះបងប្អូនគិតមើលមើលតើអ្នកបង្កក់ឯណានឹងងាយមានវាសនាចូលទៅក្នុងកញ្ចក់ទូរទស្សន៍ទាំងអស់នោះមែនទេមានមានវាសនាទេចឹងខ្ញុំគិតថានេះគឺជាតម្លៃមាសពិតមួយណាដែលយើងមិនងាយនឹងកម្រនឹងរកបានហើយខ្ញុំខំទៅកោតសរសើរគាត់ឃើញគាត់នៅក្នុងកញ្ចក់ទូរទស្សន៍ថាគាត់នឹងនិយាយជួយអ្នកបង្កក់ទាំងអស់គ្នាដែលរងគ្រោះជាមួយគាត់ថាគេបានបងសត្វផលិតផ្ទះប្រជាពលរដ្ឋឬមួយកំទេចផ្ទះគាត់ផ្ទាល់ណាហើយចាប់គាត់ដាក់កប់ទៅវាយប្រជាពលរដ្ឋដោយអយុត្តិធម៌ណាដោយសាហាវព្រៃសាយតិបំផុតនេះថាគាត់នឹងនិយាយរឿងទាំងអស់ហ្នឹងឲ្យពិភពលោកបានដឹងណាតាមរយៈកញ្ចក់ទូរទស្សន៍ជាតិដែលយើងមិនងាយនឹងមានវិស្វានេះហើយជាពិសេសយើងសង្ឃឹមសង្ឃឹមថាគាត់នឹងនិយាយឲ្យសម្ដេចតេជោលោកបានដឹងទៀតតាមរយៈកញ្ចក់ទូរទស្សន៍នេះបែរជាគាត់មិននិយាយទេបងប្អូនគាត់អត់និយាយតតែសោះបែរជាគាត់និយាយពីរឿងវាយប្រហារមកលើនាងខ្ញុំទៅវិញនេះសួរថាវាត្រឹមត្រូវអត់ចាចឹងគេមានការសោកស្ដាយនិងអាណិតអាសូរគាត់យ៉ាងខ្លាំងមិននឹកស្មានថាគាត់គាត់ធ្វើបែបនេះហើយខ្ញុំគិតថានេះហើយគឺជាល្បិចចិត្តកលរបស់មន្ត្រីដែលពុកអលួយគាត់គាត់គ្នាពាក់ព័ន្ធទៅនឹងរឿងករណីបង្កក់ដើម្បីចង់បានដីនៅបង្កក់នេះអញ្ចឹងគេហ៊ានប្រើគ្រប់វិធីសាស្ត្រពីវិធីសាស្ត្រមួយទៅវិធីសាស្ត្រមួយពីវិធីសាស្ត្រមួយទៅវិធីសាស្ត្រមួយដើម្បីបំបែកនៅសហគមន៍បង្កក់ឲ្យបែកចាត់ចែងជាពិសេសគេចង់បំភាន់មតិសាធារណជននៅទូទាំងប្រទេសកម្ពុជាទៅដល់ទូទាំងពិភពលោកកុំឲ្យមានការជឿជាក់លើប្រជាពលរដ្ឋនៅតំបន់បង្កក់ហើយថាមានរងគ្រោះបង្កក់ដោយអ្វីចឹងខ្ញុំសូមនិយាយទៀតករណីមួយទៀតទី1គឺខ្ញុំយល់ឃើញថាអ្វីដែលគេរៀបចំធ្វើទាំងអស់នេះបានន័យថាដីនៅតំបន់បង្កក់12ហិកតា44នេះគឺយើងរួមមិនតាន់បានសុទ្ធទេទាំងអ្នកបានស្លាប់បានន័យថាគេនៅតែប៉ុនប៉ងចង់បានទៀតចាហើយទី2នៅពេលដែលចិត្តឃោសនាបោះឆ្នោតមកដល់នេះគេបានយករឿងបង្កក់យ៉ាងជាទៅជារឿងនយោបាយដើម្បីប្រឡងប្រជែងយកស្លឹកឆ្នោតពីគណៈបកប្រឆាំងមែនអត់មែនហើយទី3ណាគេព្យាយាមបំបែកក្រុមអ្នកបោះឆ្នោតនេះជាពិសេសរូបនាងខ្ញុំណាដែលបានទទួលពានតំណាងដោយបងប្អូនទាំងអស់គ្នានេះដែលពិភពលោកគេទទួលស្គាល់នេះគេចង់ឲ្យពិភពលោកនឹងឈប់ទទួលស្គាល់ដើម្បីថ្ងៃក្រោយគេងាយស្រួលធ្វើបាបប្រជាពលរដ្ឋនៅស្រុកខ្មែរទៀតហើយខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណខ្ញុំចង់និយាយរឿងថាផ្ទះលោកគៀគេវាយកំទេចខ្ញុំដឹកដៃចៅខ្ញុំមកហើយទៅទាំងភ្លៀងបីទាំងចៅខ្ញុំទៅទាំងណាភ្លៀងមិនគួរណាគាត់លើកឡើងនិយាយអញ្ចឹងតែអសមទេអើតែខ្ញុំជឿចាប់បានតែគាត់ចង់ចូលឡានចូលមកគាត់រត់ចូលឡានចូលខាត់ឲ្យគាត់ចូលឡានហើយគួរណាគាត់ធ្វើអញ្ចឹងជុកខ្មាស់គេមែនតែខ្ញុំខ្មាស់អន្តរជាតិខ្ញុំតែខ្មាស់គេបងមិនប្រខិតប្រខំខ្ញុំទេខ្ញុំជួយអ្នកដែលគេកាត់ចេញហើយតែខ្ញុំក៏ខ្ញុំនឹកលើគោដែរប៉ុន្តែខ្ញុំនឹកឃើញតាមស្រួលហ្នឹងអត់បានទាំងអង្គគ្នាហ្នឹងចាចាសូមអរគុណ